អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតើបតែចាញ់ពីពេតមិនតាន់ស្រួលបួលផងពេលនេះនីជើមឡើងច្រៀងខនសឺតនៅបនសមុទ្រយប់មិញមានការភ្ញាក់ផ្អើលកាលពីរាត្រីថ្ងៃទី21ខែធ្នូឆ្នាំ2019ស្ថិតក្នុងពិធីបនសមុទ្រលើកទី8នៅឯខេត្តកំពតបានឃើញវត្តមាននីជើមដែលជាតារាចម្រៀងក្នុងផលិតកម្មសាន់ដេដែលលោកតើបតែចាញ់ពីពេតមិនទាន់បានប៉ុន្មានម៉ោងផងនៅក្នុងកម្មវិធីប្រគំតន្ត្រីខ្នាតយក្សពីក្រុមហ៊ុនស្រាបៀរ Gansberg ផងដែរដោយមានការចូលរួមទស្សនាពីបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសផងដែរដោយមហាជនជាច្រើនមានការកោតសរសើរដល់នីជើមទោះបីជាមានរឿងអាក្រក់កើតឡើងក៏ពិតមែនប៉ុន្តែលោកមិនចូលការងារនោះទេដោយបំពេញភារកិច្ចរបស់ខ្លួននៅក្នុងការប្រគំតន្ត្រីកាលពីយប់មិញចាមនឹកស្មានថានីជើមមានរឿងរ៉ាវបែបនេះហើយគាត់នៅតែអាចបន្តការងារបានទៀតសោះនេះដោយសារតែទឹកចិនដែលមានទំនួលខុសត្រូវចំពោះការងារទោះបីជាខ្លួនទៅតែចាញ់ពីពេតមិនទាន់បាត់ឈឺក៏ដោយក៏លោកនៅតែបញ្ចេញស្នាមញញឹមទៅកាន់អ្នកគ្រប់ត្រួតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា